Chụp số bóng ổn, xong mà còn mà can channel Sleuk Teuy. Nơiថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើនំខ្មោះនំខ្មោះនេះគឺជានំប្រពៃណីខ្មែរយើងដែលគេប្រើសម្រាប់ពិធីមង្គលការឬក៏បុណ្យទានផ្សេងៗមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច like, share, subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី channel របស់នាងខ្ញុំគ្រឿងផ្សំសម្រាប់ធ្វើនំខ្មោះនឹងចែកចេញជាពីរផ្នែកគឺផ្នែកស្នូលនិងផ្នែកម្សៅដោយផ្នែកស្នូលមានដូចជាសាច់ដូងចាស់កោសហើយចំនួន200ក្រាមស្ករត្នោត100ក្រាមអំបិលល្ងលីងហើយនិងម្សៅឆាចំណែកឯគ្រឿងផ្សំផ្នែកម្សៅមានដូចជាម្សៅមី200ក្រាមម្សៅខ្សាយ100ក្រាមម្សៅឆា50ក្រាមស្ករ30ក្រាមរមៀត1ដុំទឹកស្អាតចំនួន400មីលីលីត្រអំបិល1/3ស្លាបព្រាកាហ្វេហើយនិងល្ងខ្មៅបងប្អូនអាចបញ្ចុះវីដេអូនៅត្រង់ចំណុចគ្រឿងផ្សំដើម្បីមើលឲ្យកាន់តែច្បាស់ជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមរៀបចំធ្វើផ្នែកស្នូលជាមុនសិនដោយដាក់ខ្ទះឲ្យក្តៅបន្ទាប់មកគឺដាក់ស្ករត្នោតកូររហូតទាល់តែស្ករត្នោតនោះឡើងពណ៌ជើងអង្ក្រងទើបចាក់សាច់ដូងចាស់ដែលបានកោសរួចហើយចូលកូរជាមួយនឹងស្ករត្នោតបន្តទៅទៀតសាច់ដូងកោសដែលនាងខ្ញុំយកមកប្រើនៅពេលនេះគឺចំនួន200ក្រាមជាសាច់ដូងដែលបានកោសរួចហើយចាមិនមែនសាច់ដូងទាំងសម្បកនោះទេជាសាច់ដូងសុទ្ធបន្ទាប់មកគឺដាក់អំបិលបន្តិចចូលនិងចាក់ទឹកម្សៅឆាដោយយកម្សៅឆាចំនួន1ស្លាបព្រាបាយហើយយើងកូរជាមួយនឹងទឹកឲ្យរលាយទៅចាំយកមកចាក់លាយជាមួយនឹងស្នូលរបស់យើងការដែលប្រើម្សៅឆាកូរជាមួយនឹងស្នូលនំបែបនេះគឺដើម្បីឲ្យស្នូលរបស់យើងមានសភាពស្អិតល្អងាយស្រួលពួតជាដុំបន្ទាប់មកគឺនាងខ្ញុំចាក់ល្ងលីងចូលល្ងលីងនេះគឺយើងចាក់នៅពេលដែលស្នូលរបស់យើងកូរចិត្តឆ្អិនហើយបានយើងចាក់និងបន្តកូរបន្តិចទៀតមកចាំយើងបិទភ្លើងរួចហើយទុកឲ្យត្រជាក់បន្ទាប់ពីទុកស្នូលឲ្យត្រជាក់រួចហើយគឺនាងខ្ញុំយកស្នូលមកពួតជាដុំទំហំប្រហែលជាប៉ុនមេជើងបើតាមនាងខ្ញុំគិតនំខ្មោះនេះបងប្អូនខ្មែរយើងសម័យឥឡូវភាគច្រើនគឺមិនសូវស្គាល់នោះទេរួមទាំងនាងខ្ញុំផងដែរដូច្នេះហើយតើនាងខ្ញុំត្រូវតែរិះរកស្វែងរករូបមន្តនិងវិធីធ្វើពីចាស់របស់ខ្មែរយើងដើម្បីយកមកធ្វើជាវីដេអូចែកជូនបងប្អូនខ្មែរយើងចំនួនក្រោយឲ្យបានស្គាល់ប្រភេទនំនឹងដែលសឹងតែបាត់បង់ទៅហើយស្នូលដែលបានធ្វើហើយយើងទុកមួយឲ្យលើសិនជំហានបន្ទាប់គឺនាងខ្ញុំចាប់ផ្ដើមរៀបចំលាយម្សៅម្ដងចំពោះពណ៌ម្សៅដែលជាពណ៌លឿងនោះគឺនាងខ្ញុំប្រើរមៀតចាដោយប្រើរមៀតចំនួន1ដុំរួចហើយកិនពូតយកតែទឹករមៀតនេះបងប្អូនអាចដាក់ក្រាស់ឬក៏ស្រាលទៅតាមតម្រូវការចំណង់ចំណូលចិត្តរបស់បងប្អូនបើសិនជាបងប្អូនមិនចង់ប្រើឬក៏មិនចង់ឲ្យមានធំក្លិនរមៀតទេបងប្អូនអាចប្រើលក្ខអាហារជំនួសក៏បានដែរចាដោយប្រើលក្ខពណ៌លឿងនៅក្នុងការលាយម្សៅធ្វើនំខ្មោះនេះគឺនាងខ្ញុំប្រើម្សៅ3ប្រភេទផ្សេងគ្នាមានម្សៅមីម្សៅខ្សាយហើយនិងម្សៅឆាចាដោយលាយគ្រឿងផ្សំទាំងអស់នឹងចូលគ្នាមានម្សៅទាំង3មុខមានស្ករបន្តិចអំបិលហើយនិងទឹករមៀតនេះគឺយើងចាក់ម្ដងបន្តិចកូរជាមួយនឹងម្សៅបន្ទាប់មកបានចាក់ទឹកបន្ថែមកូរជាមួយនឹងម្សៅបន្តទៅទៀតចំពោះកំហាប់ល្បាយម្សៅនៃការធ្វើនំខ្មោះនេះគឺយើងត្រូវការលាយឲ្យម្សៅរាងខាប់បន្តិចចាមិនលាយឲ្យរាវខ្លាំងនោះទេនាងខ្ញុំសង្ឃឹមថាវីដេអូដែលនាងខ្ញុំធ្វើចែកជូនបងប្អូននៅពេលនេះបងប្អូននឹងទទួលបាននូវចំណេះដឹងនិងស្វែងយល់បន្ថែមអំពីនំប្រពៃណីរបស់ខ្មែរយើងដែលសឹងតែបាត់បង់សឹងតែគ្មានអ្នកស្គាល់ទៅហើយក្រៅពីចាស់ចំនួនមុនម្ដាយនាងខ្ញុំតែងតែដំណើរប្រាប់ថានៅក្នុងពិធីមង្គលការនីមួយនាសម័យដើមគឺចាស់គាត់ចំណាយពេល2ឬក៏3ថ្ងៃនៅក្នុងការវិចនំដើម្បីពិធីមង្គលការនោះដែលក្នុងនោះមានទាំងនំអន្សមនំគមនំបត់នំខ្ញីនំ
កន្ទ្រាំរួមទាំងនំខ្មោះនឹងផងដែរចានៅពេលនេះសូមងាកមកមើលការលាយម្សៅរបស់នាងខ្ញុំម្ដងម្សៅក្រោយពីបានលាយកូរឲ្យសព្វរួចហើយគឺមានសភាពរាងខាប់បន្តិចបែបនេះបន្ទាប់មកគឺនាងខ្ញុំចាក់ល្ងខ្មៅបន្តិចចូលនៅក្នុងល្បាយម្សៅរបស់យើងដើម្បីធ្វើឲ្យម្សៅនំរបស់យើងពេលចៀនឆ្អិនទៅមានក្លិនឈ្ងុយឆ្ងាញ់ចាវិធីចៀនគឺយើងយកស្នូលនំនីមួយហ្នឹងយកមកបោះនៅក្នុងម្សៅរួចហើយយើងលើកម្សៅដួសម្សៅហ្នឹងដាក់ចៀននៅក្នុងខ្ទះដើម្បីធ្វើតេស្តឲ្យដឹងថាប្រេងរបស់យើងក្តៅឬនៅគឺយើងអាចបន្តក់ម្សៅបន្តិចទៅក្នុងប្រេងដែលយើងដាក់កម្ដៅហ្នឹងបើសិនជាម្សៅរត់ឡើងមកលើនោះបានន័យថាប្រេងរបស់យើងក្តៅហើយដូច្នេះយើងអាចដាក់នំរបស់យើងចៀនបាននំខ្មោះនេះគឺយើងអាចចៀនដោយបំបែកនំជានំមួយនំក៏បានឬក៏ចៀនឲ្យជាប់គ្នាក៏បានដែរចាតើបងប្អូនណាដែលធ្លាប់បានស្គាល់និងមិនស្គាល់នំនេះខ្លះសូមបងប្អូនជួយ comment នៅក្រោមវីដេអូរបស់នាងខ្ញុំផងនាងខ្ញុំចង់ធ្វើប្រជាមតិមើលតើបងប្អូនខ្មែរយើងប៉ុន្មានភាគរយដែលស្គាល់នំនេះនាងខ្ញុំចង់ធ្វើប្រជាមតិមើលតើប៉ុន្មានភាគរយដែលស្គាល់នំនឹងហើយប៉ុន្មានភាគរយដែលមិនស្គាល់នំនឹងខ្លះនាងខ្ញុំចំណាយពេល 2-3 ថ្ងៃដើម្បីសាកល្បងនិងរិះរករូបមន្តនៃការធ្វើនំនេះដោយនាងខ្ញុំបានព័ត៌មានត្រួសពីម្ដាយរបស់នាងខ្ញុំចំណែកឯម្សៅគឺនាងខ្ញុំត្រូវស្វែងរកនិងរិះគិតដោយខ្លួនឯងទម្រាំតែនាងខ្ញុំអាចធ្វើសាកល្បង 2-3 ដងហើយម្ដាយនាងខ្ញុំគាត់ប្រាប់មកវិញថាធ្វើត្រូវហើយដូច្នេះនាងខ្ញុំចំណាយពេលในការធ្វើនំនឹង 2-3 ដងឯណោះពីព្រោះម្ដាយនាងខ្ញុំក៏គាត់អត់ច្បាស់ថាការដែលគេលាយម្សៅសម្រាប់ធ្វើនំខ្មុំនឹងគឺគេប្រើម្សៅបែបណានោះទេចាគាត់គ្រាន់តែដឹងរសជាតិនៃការពិសានំនឹងទៅគឺមានរសជាតិស្រួយឆ្ងាញ់គឺមិនទន់មិនស្វិតនោះទេចំពោះអ៊ំមីងដែលបានមើលវីដេអូរបស់នាងខ្ញុំហើយចេះពីរបៀបធ្វើនំខ្មុំនេះអ៊ំមីងអាចជួយ comment ឬក៏សរសេរប្រាប់បន្ថែមដើម្បីឲ្យនាងខ្ញុំបានដឹងអំពីរូបមន្តពិតរបស់ខ្មែរយើង 100% ចាពីព្រោះការធ្វើនំខ្មុំនេះគឺនាងខ្ញុំធ្វើទៅតាមការច្នៃប្រឌិតនិងការរៀបរាប់ប្រាប់ត្រួសពីម្ដាយរបស់នាងខ្ញុំតែប៉ុណ្ណោះនាងខ្ញុំសង្ឃឹមថាវីដេអូរបស់នាងខ្ញុំមួយនេះនឹងបានជាចំណេះដឹងជាពិសេសជូនបងប្អូនខ្មែរយើងជំនាន់ក្រោយឲ្យបានដឹងនិងស្វែងយល់បន្ថែមអំពីម្ហូបអាហារបុរាណខ្មែរយើងនាងខ្ញុំសូមស្វាគមន៍នៅការកែលម្អបន្ថែមចំពោះវីដេអូមួយនេះបើសិនជាបងប្អូនមានចំណេះដឹងទាក់ទងទៅនឹងនំមួយនេះអាចបន្ថែមបាននាងខ្ញុំនឹងកែលម្អថ្មីបន្ថែមទៅទៀតសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់អំពីការធ្វើនំខ្មុំប្រពៃណីរបស់ខ្មែរយើងនៅពេលនេះចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Comment Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីពី Channel របស់នាងខ្ញុំនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៅទៀត